luôn chun từng ca. Ê, ăn chui thơ ca nghe này kê nó mới hả? Ờ, tôi chui thơ lòng hát kê nó mới hả? Chui thơ lòng hát kê hả? Anh say đi. Tạm luôn. Dạy. Thông tin hả? Là chui thơ kê. Thank you.
នេះទៀតអសិតត្រូវអសិតមិនដបងទៅសេអញ្ចឹងមែនបាទក៏មួយកែវិញកែមិនកូនកែកូនខ្វាយនេះទៅកូនកុំមើលសោះណាទៅក៏ដឹងតែខុសកូនខ្វាយវិញកុំថែតបថ្មីជាសាំងហ៎មកជាសាំងតិចមើលជាសាំងជាសាំងមិនអហ៎ជាសាំងមិនវិញជាសាំងចេះមកជាសាំងមកមួយក៏មួយជាសាំងណែក៏ដាក់អូនមើលអានេះចាំមកអេមកសេប្រសិនមួយបង1ស្មើបានសាអេមកកូនហើយនឹង9យ៉ា9 29ត្រូវម៉ាក់និយាយគ្នាសិនសុំទៅសុំទៅម៉ាក់គ្នាអត់សុំទៅគ្នាយកម៉ាក់យកម៉ាក់ឲ្យបងញ៉ាំផងអូណែចែកគ្នាមួយឲ្យរៀនឆ្លាតทำไมยุกขึ้นไหนทำไมตามไหนตามไหนก่อนเอาคุณมาน้าเดี๋ยวของซีตราเดี๋ยวเราอะไรเตะให้ป้อมมาสุดท้ายให้ป้อมมาช่วยไปปลายมาก่อนนั่งกันในชาตะโกนเนี่ยไหมไอ้จีบได้สู้โอตีนchicken chicken